អានេះវាអត់ធំឈួរដោយអានោះហើយវាអត់ឈួរអស់ណាស់ហើយយូរចាអូខេម៉ាស៊ីនបាញ់សម្រាប់មេរោគណាប្រភេទអចាម៉ាស៊ីនបាញ់សម្រាប់មេរោគចេញជាផ្សែងចាអានេះគឺទឹកថ្នាំចានាំចូលពីខាងថៃមកវិញណាចាមួយកដងនេះគឺ1000 ml ចាអាចប្រើជាមួយនឹងម៉ាស៊ីនចាពណ៌សសម្រាប់បាញ់សម្រាប់មេរោគនឹងបានណា